បាទជម្រាបសួរបាទថ្ងៃនេះជួបគ្នាទៀតហើយជាមួយនឹង Channel មរុំបាទថ្ងៃនេះChannel មរុំក៏ពំនាំនៅព័ត៌មានពាក់ព័ន្ធនឹងប្អូនប្រុសអូនលៀបណាដែលគាត់គេល្បីនៅលើបណ្ដាញសង្គម Facebook ថាគាត់មានស្នេហាទាំងវ័យក្មេងបាទអាយុសឹងតែមិនទាន់គ្រប់10ផងហ្នឹងមានស្នេហាហើយហៅគ្នាសិតអូនបងពេញមាត់ណាឥឡូវប្អូនប្រុសក៏បានចេញវីដេអូបកស្រាយនៅរឿងដែលគេថាមានស្នេហាទាំងវ័យក្មេងហ្នឹងហៅអូនបងពេញពេញមាត់ហ្នឹងបាទហើយចង់ដឹងថាការបកស្រាយរបស់គាត់ហ្នឹងយ៉ាងណាក៏សូមតាមដានជាមួយខ្ញុំទាំងអស់គ្នាបាទនេះរូបគាត់ហ្នឹងបាទបាទបើយោងតាមគណនី Facebook របស់ប្អូនប្រុសឈ្មោះអូនលៀបបានបង្ហោះសារនិង live វីដេអូបកស្រាយជុំវិញការដែលថាប្អូនមានសង្សារទាំងនៅវ័យក្មេងដោយសរសេរសារយ៉ាងដូចនេះថាខ្ញុំចង់និយាយថាម្នាក់នឹងមិត្តខ្ញុំទេខ្ញុំសរសេរហៅគេអូននិងខ្ញុំហៅលេងទេការពិតគាត់អាយុបងខ្ញុំនឹង2ឆ្នាំមកកុំចេះយកទៅនិយាយពេកបើមិនដឹងរឿងបាទនេះគឺសម្ដីរបស់គាត់ដែលគាត់និយាយហ្នឹងបាទបាទហើយនេះគឺកាលពីគេត្រូលហ្នឹងបាទត្រូលហ្នឹងគេដាក់ថាទៅតែអាយុ12ឆ្នាំសោះក្មេងសិស្សសាលា2នាក់ចេះមានស្នេហាហៅគ្នាអូនបងពេញពេញមាត់ពិតជារឿងគួរឲ្យភ្ញាក់ផ្អើលខ្លាំងណាស់សម្រាប់ឪពុកម្ដាយឬអាណាព្យាបាលទាំងអស់ដែលបានឃើញកូនសិស្សប្រុសស្រី2នាក់ដែលគេប្រទះឃើញនៅលើបណ្ដាញសង្គម Facebook ដែលទៅតែមានអាយុ12ឆ្នាំសោះមានស្នេហាល្អោកល្អឿនដាក់គ្នាទៅវិញទៅមកយ៉ាងសិតស្អិតរមួតបាទនេះគឺសម្ដីដែលគេត្រូលហ្នឹងបាទបាទបញ្ជាក់មិនទាន់ដោះសក់ស្រួលបួលផងក្មេងសម័យឥឡូវអាយុទៅតែ12ឆ្នាំសោះចេះមានស្នេហាសុទ្ធតែហៅសិតតែអូនបងពេញពេញមាត់រូបភាពប៉ុន្មានសន្លឹករបស់ក្មេងសិស្សសាលា2រូបកំពុងត្រូវបានគេប្រើប្រាស់នៅលើសង្គមធ្វើការចែករំលែកបន្តបន្ទាប់គ្នាពីមួយទៅមួយឥតឈប់ឈរដោយសារតែពួកគេហួសចិត្តនិងមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពីឃើញក្មេងដែលមានអាយុទៅតែ12ឆ្នាំមានស្នេហាហៅគ្នាសុទ្ធតែអូនបងពេញពេញមាត់ដូចមនុស្សមានវ័យស្នេហាអញ្ចឹងបើតាមរយៈ account Facebook ផ្ទាល់របស់ប្អូនរបស់ខ្លួនឈ្មោះអូនលៀបបានបង្ហាញរូបភាពនឹងការ live វីដេអូជាច្រើនដងបានឲ្យដឹងថាក្មេងប្រុសនេះមានសង្សារមិនមែនទៅតែលើកទី1ទេគឺធ្លាប់មានសង្សារជាច្រើនកន្លងមកហើយបាទយ៉ាងណារឿងនេះត្រូវបានអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនសម្ដែងការមិនពេញចិត្តព្រោះតែពួកគេយល់ថាវ័យប៉ុណ្ណឹងពុំគួរមានស្នេហាទេនៅក្មេងខ្លាំងណាស់គួរខិតតែខិតខំប្រឹងប្រែងរៀនសូត្រចាប់យកចំណេះវិជ្ជាទៅថ្ងៃអនាគតហើយស្នេហាក្នុងវ័យនេះក៏អាចធ្វើឲ្យប៉ះពាល់ដល់ការសិក្សាផងដែរហើយបងខ្ញុំមានរឿងចង់និយាយបាទនេះគឺគាត់បាន live វីដេអូដើម្បីបកស្រាយនៅរឿងហ្នឹងបាទបាទនេះគឺជារូបថតដែលគេថាគាត់មានស្នេហាទាំងវ័យក្មេងហ្នឹងបាទបាទមើលចោះ
បាទបងអូនប្រុសគាត់ថាខាងស្រីគេអាយុបងដល់លើ2ឆ្នាំនោះបាទបាទហើយព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមនេះបាទហើយសូមជួយអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមដល់ចប់បាទសូមជួយ Subscribe Like Comment និង Share ផងបាទដើម្បីបានព័ត៌មានល្អល្អដូចជាវីដេអូថ្មីថ្មីពាក់ព័ន្ធនឹងព័ត៌មានតារាក៏ដូចជាព័ត៌មានហួសចិត្តបាទពេលនេះសូមអរគុណសូមជម្រាបលា